ផ្អាកអសកម្មដែរហើយតែបានតភ្ជាប់វិញជាមួយនឹងវត្ថុហើយក្នុងថ្ងៃនេះគឺជាថ្ងៃសុក្រប្រហែលកើតហើយនេះ3 4កើតណា4កើតខែបេតបុត្រពុទ្ធសករាជ2561ត្រូវថ្ងៃ25ខែសីហាគ្រិស្តសករាជ2017កម្មវិធីសម្ដែងពធវត្តសម្ពើមាសនឹងពិភាក្សាអធិប្បាយបរិយាយនៅក្នុងពគាថាធម្មបត្តិនៅក្នុងរឿងអកណ្ឌកភិក្ខុដែលព្រះអង្គទ្រង់តសម្ដែងប្រពចំពោះអកណ្ឌកភិក្ខុច្រើនរូបនៅក្នុងនិរិយវគ្គបានជាប្រមាណ4ថ្ងៃមកហើយកន្លងមកហើយហើយថ្ងៃនេះក៏ចូលជាថ្ងៃទី5 4ថ្ងៃហ្នឹងឯងណាអូ4ថ្ងៃទាំងថ្ងៃនេះទេរាប់ថ្ងៃនេះផងហើយនៅពេលនេះគឺមានគុណចាស់ប្រហែល2អង្គគុណចាស់ឡាយសរិតអូនុនសរិតច្រឡំទៀតហើយគុណចាស់វិរិយៈបណ្ឌិតោនុនសរិតហើយគុណចាស់មុនមេតាបាឡោមុនមេតហើយរួមទាំងខ្ញុំគណៈអាត្មាភាពធម្មធរោឡុងចកបាន3អង្គនៅក្នុងបន្ទប់ផ្សាយគុណចាស់កំពុងតែកាត់គូនៅក្នុងរឿងម៉ាស៊ីនផ្សាយគុណចាស់នុនសរិតមិនទាន់មុនមកកន្លែងនេះទេណាហើយឥឡូវយើងបន្តពីភាសាតេតិននឹងរឿងពគាថាសេចក្តីនៃពគាថាធម្មបទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងប្រពន្ធចំពោះភិក្ខុជាអកណ្ឌក5អកណ្ឌកមិន5រូបទេច្រើនមិនបានរាប់ចំនួនទេដោយសេចក្តីថានគរនៅតែមានដែនជាទីបំផុតហ្នឹងគេរក្សាហើយទាំងខាងក្នុងទាំងខាងក្រៅណាយ៉ាងណាអ្នកទាំងឡាយអ្នកទាំងឡាយនេះគឺព្រះអង្គសម្ដែងប្រពន្ធចំពោះភិក្ខុហ្នឹងហើយអ្នកទាំងឡាយចូលរក្សាខ្លួនក៏យ៉ាងនោះដែរកុំឲ្យខណៈកន្លងអ្នកទាំងឡាយទៅបានឡើយព្រោះថាជនទាំងឡាយណាដែលឲ្យខណៈកន្លងទៅហើយរមែងសោកសៅក្នុងសោកសៅក្នុងនរកណាហើយមានប្រមាណច្រើនទៀតដែលធ្វើឲ្យខណៈហ្នឹងកន្លងទៅណានៅក្នុងសេចក្តីហ្នឹងគឺមានពាក្យដែលយើងគួរចាប់អារម្មណ៍ហើយប្រហែលជាញាតិញោមក៏គាត់មិនបានយល់អំពីខណៈហ្នឹងដែរតែព្រះអង្គសម្ដែងថាខណៈអ្នកទាំងឡាយគួររក្សាខ្លួនកុំឲ្យខណៈហ្នឹងកន្លងទៅណាណានឹងខណៈហ្នឹងស្អីបងឥឡូវខណៈហ្នឹងណាឥឡូវនិមន្តជាកុសលស្មងនិមន្តគុណចាស់ចូលរួមគុណចាស់មុនម៉េតចូលរួមនៅក្នុងសេចក្តីហ្នឹងណាសូមរតនាជាបឋមខ្ញុំបកណាសូមលើកដៃនមស្ការចំពោះគុណនៃបត្រៃរតសូមនមស្ការចំពោះបច្ចតិកានៃវត្តទំពើមាសសូមនមស្ការចំពោះវិធារានុត្រៃរតទាំងឡាយគ្រប់ព្រះអង្គសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទកណានៅក្នុងឱកាស
ក៏ពេលវេលានេះគឺដល់សេចក្តីអត្ថាធិប្បាយអំពីការអំពីគណៈដែលក្នុងគាថាលោកថាកណៈបុគ្គលទាំងឡាយអ្នកទាំងឡាយកន្លងគណៈទាំង3រមែងស្រោចទុកក្នុងនរៈគណៈនោះគឺជាអវ័យគណៈនោះគឺនិយាយរួមគឺជាកុសលគឺជាកុសលប៉ុន្តែគណៈនោះព្រះសម្មាសម្ពុទ្ធទ្រង់សំដែងនៅក្នុងអត្ថកថាសំដែងនៅក្នុងទីនេះគឺគណៈមានគណៈកើតឡើងនៃពុទ្ធមួយគណៈដែលខ្លួនកើតក្នុងមជ្ឈមប្រទេសមួយគណៈបានសមាទិដ្ឋិមួយគណៈដែលអាយតនៈទាំង6មិនវិកលវិការមួយទាំង4គណៈនេះគឺជាគណៈដែលសំដៅនៅក្នុងប្រគាថានេះឯងហើយគណៈមួយគណៈនេះមួយនេះមួយនឹងគឺយើងត្រូវតែស្វែងយល់ឲ្យបានច្បាស់ពីគណៈនេះមួយនេះមួយហើយអ្វីបានព្រះសម្មាសម្ពុទ្ធទ្រង់ថាភិក្ខុកន្លងមិនគួរឲ្យកន្លងគណៈទាំង6ទាំង4នេះគណៈបុគ្គលកន្លងគណៈទាំង4នេះគឺក្នុងនរៈយ៉ាងម៉េចឧទាហរណ៍ថាលើកយកគណៈកើតនៃពុទ្ធមួយមកអធិប្បាយឲ្យញាតិញោមកណាគុណម្ចាស់ទាំងអស់បានជ្រាបហើយនឹងបានស្ដាប់ថាឧទាហរណ៍ថាគណៈប្រពុតកើតឡើងក្នុងលោកគឺជាការកម្រគណៈនេះគឺជាការកម្រប៉ុន្តែប្រសិនបើប្រពុតកើតឡើងហើយបុគ្គលណានេះមួយមិនបានកើតតន់ឬកើតតន់ហើយក៏មិនបាននៅក្នុងប្រទេសដែលប្រពុតនឹងទ្រង់ឧបដឹកឡើងនឹងក៏ឈ្មោះថាកន្លងគណៈដែរព្រោះពេលហ្នឹងมันបាននៅជាមួយព្រះសម្មាសម្ពុទ្ធมันបានស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធដូច្នេះភិក្ខុទាំងឡាយដែលជាអកន្តកៈនឹងពេលដែលលោកនៅគ្រប់គ្រងវសានៅចាំវសាពាក់កណ្ដាលខែលោកកើតទុកហ្នឹងពេលហ្នឹងទៅជួចចូលទៅពេលដែលចាញ់វសាហើយចូលទៅទូសួរព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធក៏សួរតាមធម្មនិយមរបស់ព្រះសម្មាសម្ពុទ្ធអំពីទុកសុខហើយក៏ភិក្ខុទាំងឡាយនោះក៏និយាយអំពីការកើតទុកនៃខ្លួនដែរកើតទុកក្នុងទីពាក់កណ្ដាលទីគឺពាក់កណ្ដាលវសាទី2ឬវសាពាក់កណ្ដាលវសាកើតទុកហើយព្រះពុទ្ធក៏បានទ្រង់សំដែងឡើងហ្នឹងហ្នឹងគឺជាគណៈព្រះពុទ្ធកគណៈដែរនៃព្រះពុទ្ធហ្នឹងគឺព្រះពុទ្ធសំដែងធោះឲ្យភិក្ខុទាំងនោះយល់ឲ្យភិក្ខុទាំងឡាយនោះយល់ថាសុខដែរជាប់ជានិច្ចមិនងាយរកបានទេហើយដូច្នេះហើយថាគណៈនៃពុទ្ធនឹងគឺជាគណៈដែលល្អហើយដូច្នេះហើយភិក្ខុទាំងឡាយនឹងមិនកន្លងគណៈនឹងទេដូច្នេះបានព្រះសម្មាសម្ពុទ្ធថាភិក្ខុអមនីអ្នកទាំងឡាយកុំឲ្យកន្លងគណៈណាមួយឡើយគឺគណៈដែលពុទ្ធកើតឡើងហើយបើមានទុក្ខមានសោកអីចូលទៅទូសួរព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធក៏ទ្រង់បានសំដែងអំពីសុខដែលពិបាកនឹងឲ្យវាទៅជានិច្ចគឺសុខដែលបានដោយកម្រមមិនមែនជាសុខរបស់ដូចជាសុខរបស់ព្រះអរហន្តនោះទេព្រះអរហន្តលោកសុខចេញអំពីប្រហរតីយើងនិយាយថាចេញពីដួងចិត្តរបស់លោកដូចជាសុខរបស់លោកគឺថេរដោយសារអ្វីដោយសារចិត្តរបស់លោកត្រូវបានលោកអប់រំល្អហើយក៏ប៉ុន្តែសុខរបស់ពុទ្ធជនគឺសុខខ្លះហៅថាកាយិកសុខក្តីនិងចេតសិកសុខក្តីគឺនៅប្រែប្រួលដោយសារអីដោយសារខ្លួនជាពុទ្ធជនបានអប់រំទូមានចិត្តហើយដូច្នេះហើយបាននៅក្នុងគម្ពីរមលិន្ទបញ្ញាព្រះមលិន្ទបានសម្ដែងចំពោះអូព្រះនិកសិនបានសម្ដែងចំពោះព្រះមិលិន្ទថាហើយអ្វីបានពុទ្ធជនហ្នឹងសុខរបស់គាត់ហ្នឹងហើយអ្វីបានវឹកប្រឡាស់បានតែចេះតែប្រែប្រួលព្រះនិកសិនក៏សម្ដែងថា
មហាបុព្វតបានជាពុទ្ធជនចេះតែមានការប្រែប្រួលសេចក្តីសុខទៅជាទុក្ខនឹងគឺមកពីការមិនបានអប់រំចិត្តហើយលោកលើកឧទាហរណ៍ថាប្រៀបដូចជាគោដែលមានកម្លាំងខ្លាំងហើយគោនោះមានខ្សែចំណងចងទៅដើមស្មៅគោមានកម្លាំងខ្លាំងប៉ុន្តែចងយកខ្សែនឹងចងទៅដើមស្មៅធ្វើជាបង្គោលទប់ចុះញាតិញោមកណ្ដកណាគុណចាស់គិតមើលពេលដែលគោនោះមានវេទនាកើតឡើងតើបុគ្គលនោះរើបំរាស់ទៅហើយតើគោនោះរើបំរាស់ទៅតើចំណងនោះទប់បានអត់ទប់មិនបានបើចំណងចងនឹងស្មៅនឹងចងនឹងស្មៅទប់មិនបានទេយ៉ាងណាស្មៅប្រៀបដូចជាចិត្តរបស់ពុទ្ធជនមិនបានទូមានចឹងគឺចិត្តនៅតូចណាហុចគោដូចវេទនាកាលណាវេទនាខ្លាំងកើតឡើងវេទនានោះរុញច្រានកាយវិញ្ញាណកើតឡើងចិត្តដាច់ភឹងចិត្តដាច់ហើយចិត្តប្រែប្រួលហើយថាចិត្តវិបលាស់ចិត្តវិបលាស់ពុទ្ធជនគឺសំគាល់ថាជានិច្ចហើយមិនមែនជាអនិច្ចាគឺអនិច្ចជានិច្ចតាដូច្នេះហើយបានកលែងតែកលែងដែលយល់ថាជានិច្ចវាមិនប្រែប្រួលកលែងនឹងគឺជាទុក្ខដូច្នេះបាននៅក្នុងវិបស្សនាព្រះអង្គសំដែងក្នុងវិបស្សនាធ្វើឲ្យយើងយល់អំពីអ្វីទៅជាអនិច្ចឲ្យយ៉ាងពិតប្រាកដជាក់ស្ដែងនៅក្នុងដួងចិត្តហេតុហ្នឹងបានព្រះសម្មាសម្ពុទ្ធទ្រង់ឲ្យភិក្ខុទាំងឡាយទូមានចិត្តដោយសារអីដោយសារឲ្យស្គាល់សេចក្តីសុខតាមពុទ្ធធម៌ហើយគណៈទី1នេះគឺការកើតឡើងនៃព្រះពុទ្ធតែប្រវិនណេះញាតិញោមបកណ្ណាទាំងឡាយអាចស្ដាប់បានឬក៏មានចំងល់ញាតិញោមអាចស្រាវជ្រាវដោយខ្លួនឯងតាមការសិក្សាព្រះបរិយត្តិក្តីណាហើយការដែលកណាចូលរួមតែប្រពន្ធនេះបើមានចន្លោះខ្វះខាតកន្លែងណាសូមបធរៈអំពីបន្ថែមទៀតកណាអរគុណគុណចាស់ដែលបានរៀបរាប់អធិប្បាយនៅក្នុងសេចក្តីនៃគាថានេះគឺរឿងរ៉ាវគុណចាស់ញាតិញោមបានជ្រាបហើយពីថ្ងៃមុនដែលធម្មកថាក្រមថ្ងៃមុនហ្នឹងគឺបានលើកឡើងហើយក៏ជាហេតុមួយនាំឲ្យព្រះអង្គប្រົບលើករឿងហ្នឹងឡើងដើម្បីសម្ដែងពធទេសនាចំពោះភិក្ខុហ្នឹងឯងថាកាលដែលមានបញ្ហាចោរប្លន់ហើយនាំឲ្យពួកអ្នកនគរបច្ចន្ទនគរហ្នឹងត្រូវការពារត្រូវអីហ្នឹងឯងដបងភិក្ខុទាំងអមាលនោះគឺចាប់អារម្មណ៍រឿងដែលលោកបានសុខស្រួលដោយសារអាហារបណ្ណបាតក្លាយនៅលោកត្រាច់ទៅបណ្ណបាតបានស្រួលហើយមានញាតិញោមអ្នកស្រុកហ្នឹងគឺឧបត្ថម្ភណាទំនុកបំរុងដោយចន្ទហាងចង្ហាន់បណ្ណបាតអីជាដើមប៉ុណ្ណឹងអញ្ចឹងលោករស់នៅដោយសុខសប្បាយមិនលំបាកដោយអាហារបណ្ណបាតតែទៅពេលមានបញ្ហាកើតឡើងព្រឹបបញ្ហានោះស្អីថាចោលទៅប្លន់អ្នកស្រុកនោះកណ្ដាតែចោលអ្នកប្លន់អ្នកស្រុកគឺត្រូវមានបញ្ហាទុកកង្វល់ត្រូវការពារហើយវាអត់មានឱកាសពេលវេលាណាអត់សម្បូរមកទំនប់បំរុងលោកទេអញ្ចឹងលោកគិតថាមិនមែនជារឿងសប្បាយណារស់នៅជាទុកអញ្ចឹងបានព្រះអង្គរំលឹកថាណាហើយចុះអ្នកទាំងឡាយកុំខ្វល់កុំគិតរឿងហ្នឹងអីព្រោះរឿងហ្នឹងជាធម្មតាទេកម្រណាស់ដែលបានសុខស្រួលរហូតណាណាវាងាយថាសុខនឹងវាអត់មានបញ្ហាជីវិតយើងគ្រប់គ្នាទាំងប្រសងទាំងប្រសក់នឹងគឺមិនមែនថារស់នៅដោយសុខដោយមានទ្រព្យសម្បត្តិដោយមានអវយវ័យផ្សេងទៀតមានញាតិមានអីគ្រប់គេរាប់អានគ្រប់ពេលវេលាណាណាជួនកាលក៏វាត្រូវបាត់បង់ទៅវិញដោយប្រការណាជួនកាលទ្រព្យសម្បត្តិក៏វាអាចបាត់បង់ទៅ
ណាអញ្ចឹងហើយបានព្រះអង្គរំលឹកថារឿងនឹងជាធម្មតាទេណាមិនងាយរកបុគ្គលណាដែលថាវាកម្រណាកម្រថាបានសុខចនិច្ចកាលនោះប៉ុន្តែព្រះអង្គក៏សំដែងមកធម៌ទេសនាតក្កិននឹងរឿងនឹងដែរព្រះអង្គថាអ្នកនគរនឹងគេការពារដើម្បីកុំឲ្យចោលលោកចោលផ្លន់នេះណាអញ្ចឹងអ្នកទាំងឡាយនឹងគូរិះសាខ្លួនអញ្ចឹងដែរនេះកុំឲ្យចោលឲ្យផ្លន់ដែរចោលនោះស្អីពួកបាបអកុសលឲ្យចូលលុកលុយក្នុងសណ្ឋាននេះអញ្ចឹងវាត្រូវធ្វើម៉េចត្រូវការពារវិញត្រូវកាត់វាទ្វានគរគឺណាសតិទៅការគឺត្រូវសង្រួមដោយមានសតិសម្បជញ្ញៈគុំចាស់លើកឡើងពីថ្ងៃមុនមុនហើយលើកឡើងអំពីសតិដែលជាគ្រឿងបិទខាំងបិទខាំងហ្នឹងគឺចង់និយាយថាបិទខាំងនៅពពុះបាបមិនមែនបិទខាំងនៅអារម្មណ៍មិនអោយដឹងទេសំឡេងវាតែងតែលឺមកហើយទាំងល្អទាំងអាក្រក់មកហើយរូបរូបអារម្មណ៍ហ្នឹងគឺរូបហ្នឹងរូបភាពហ្នឹងទាំងល្អទាំងអាក្រក់ក៏មកដែរស្អីទៀតក្លិនក្លិនស្អុយក្លិនឆ្អាបក្លិនក្រអូបនិយាយសរុបទៅទ្វារទាំង6ហ្នឹងរមែងទទួលនៅអារម្មណ៍ទាំង6នោះដែរតាមមនោទ្វារគឺដឹងរឿងមិនល្អគិតរឿងល្អរឿងមិនល្អអីផ្សេងផ្សេងហ្នឹងប៉ុន្តែបើសិនជាបន្តែបដ້ອຍมันមានសតិជាគ្រឿងការពារมันមានសតិជាគ្រឿងដូចជាគ្រឿងហាមឃាត់រារាំងណាដូចជាគង្ត្រូលដែលត្រួតពិនិត្យមនុស្សម្នាណាដែលចូលនគរហ្នឹងគឺត្រូវមើលត្រូវឲ្យស្គាល់ថាមុខមនុស្សហ្នឹងជាបកគលបាបណាចូលមកមិនស្រួលទេចូលលុកចូលទៅលុកលួយក្នុងនគរហ្នឹងហើយត្រូវលួចត្រូវផ្លន់ឬអីចឹងហ៎អញ្ចឹងមកកបងក៏រំលឹកសំដែងពធទេសនាហ្នឹងដល់ភិក្ខុថាអ្នកទាំងឡាយគួរតែរក្សានៅខ្លួនឲ្យដូចជាអ្នកដែលគេនគរដែលគេត្រូវរក្សាអញ្ចឹងណាកុំឲ្យខណៈនោះកន្លងទៅខណៈនេះមានន័យអាចថាជាឱកាសពេលវេលាក៏បានអាខណៈពេលដែលដូចតេតិននឹងគុណចាស់លើកឡើងវិញតែកណ្ដាលសួរហ្នឹងគឺប្រពុតការកើតឡើងនៃព្រះសម្មាសម្ពុទ្ធក៏ជាការក្រងាយឯងតម្រាប់បានបំពេញបារមីគ្រប់គ្រាន់គឺត្រូវការពេលវេលាយូរហើយតើបានត្រាស់ហើយយើងវាកើតតាន់ហើយសត្វលោកយើងកើតតាន់ហើយប៉ុន្តែបើពង្ងើយកតើយវាអត់បានយល់គុណតម្លៃអំពីប្រពុតនឹងកើតឡើងដើម្បីប្រយោជន៍អីបានការអីអញ្ចឹងអញ្ចឹងក៏អត់មានខុតខ្វាយខ្វល់អីរឿងថាប្រពុតកើតកើតទៅណាអានេះវាដូចជារឿងថាឱកាសពេលវេលាដែលឧទាហរណ៍ថាឥឡូវប្រជាជនខ្មែរយើងគេអាចទៅទៅប្រកបកសិកម្មដល់ពេលមានអ្នកជំនាញកសិកម្មណាមកគេបង្ហាត់បង្ហាញតាមភូមិតាមស្រុកក៏ប្រជុំគ្នាមកដើម្បីរៀនសូត្រឲ្យចេះដឹងប៉ុន្តែទូទៅយើងអាចសង្កេតឃើញបានដែរថាប្រជាជនខ្មែរយើងខ្លះអត់ទៅខ្វាយខ្វល់ទេណាមិនបើទៅប្រជុំមកឲ្យលុយចែកអំណោយទៅអាហ្នឹងទៅទៅយកមកដល់ពេលអាទៅដើម្បីទទួលបានចំណេះជំនាញក្នុងជីវិតរស់នៅដើម្បីប្រកបមុខរបរហ្នឹង
អត់ឃើញសារៈសំខាន់ទេណាពេលខ្លះគាត់គិតថាណាខាតពេលវេលាគាត់រស៊ីកណាដូចជាប្រហែលឆ្នាំមុនដែលកាលមុនដំបូងហ្នឹងគឺច្បាប់ចរាចរណ៍ផ្លូវគោកចាញ់ថ្មីមុនដំបូងហ្នឹងកូនចាស់ណាអញ្ចឹងទៅរដ្ឋហ្នឹងក៏តម្រូវឲ្យម៉ូតូក៏ត្រូវប្រឡងយកអាណាយកបានបើកបរម៉ូតូណាឡានក៏ប្រឡងតាមធម្មតាអញ្ចឹងទៅដល់ពេលហ្នឹងទៅមានអង្គការគេជួយគេហៅម៉ូតូឌុបហៅអ្នកដែលជិះម៉ូតូរ៉ូស៊ីរមាក់អីណាកូនចាស់គេហៅទៅឲ្យទៅរៀនឲ្យទៅរៀនទៅគាត់មានគំនិតគិតថាខ្ញុំចេះបើកម៉ូតូមកយូរណាគាត់បើកមកតាំងពីតូចអ្នកខ្លះបងម៉ូតូតាំងពីតូចតូចណាយើងធ្លាប់ឃើញណាកូនចាស់ណាជើងមិនទាន់ដល់ដីហ្នឹងកូនក្មេងអ្នកមានម៉ូតូហ្នឹងគេចេះបើកបើកអញ្ចឹងទៅដល់ពេលគេហៅទៅអញ្ចឹងគាត់ថាគាត់ចេះបើកចេះបងតាំងពីតូចមើលថាស្ទាត់ហើយពិបាកទៅរៀនស្អីទៀតអញ្ចឹងទៅខាត់ពេលខាត់អីរត់ម៉ូតូឌុបរកចំណូលចូលសម្រាប់គាត់កងគ្រូសាទៅរៀននឹងមិនមែនទៅរៀនឯណាមួយថ្ងៃមួយថ្ងៃពេញនឹងគេមានម៉ោងគេឲ្យរៀនតាហើយទៅហើយគេឲ្យអាហារសម្រន់ទៀតកូនចាស់ណាហើយមានអ្នកខ្លះគាត់គិតទៅថាអូល្អតាមានឱកាសហើយបានការទទួលស្គាល់ពីរដ្ឋនឹងថាយើងមានបានបើកបរអីទៀតអញ្ចឹងគាត់ទៅទៅអ្នកខ្លះនឹងអត់រហូតដល់ពេលគេរឹតមិនតាំងមែនតើតាំងទៅរោរៀនអាជួលណូអញ្ចឹងថាដូចកូនចាស់លើកឡើងមកហ្នឹងគឺរឿងដែលថាគេជួយជ្រោមជ្រែងគេឲ្យសិក្សាទៅមានចំណេះចំណាញពេលខ្លះយើងគិតខ្លីយើងអាចបានគិតឃើញវែងឆ្ងាយគាត់ណាអញ្ចឹងទៅមើលឃើញតែចំណុចមួយនៅនឹងមុខហ្នឹងយើងអាចមើលទៅឲ្យឆ្ងាយត្រង់ទៅគឺវាខាតប្រយោជន៍ដែរណាបានន័យថាឱកាសពេលវេលាដែលយើងត្រូវទទួលបានប្រយោជន៍វាត្រូវជាអត់វាបាត់បង់ទៅគាត់ណាទៀតយ៉ាងណាដោយព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់កើតឡើងត្រាស់ដឹងឡើងក្នុងលោកសត្វលោកទាំងឡាយបើមិនខ្វាយខ្វល់មិនអើពើដូចហីហីទៅណាអត់បានទទួលមរតកអីពីផងអីទេហើយបើអ្នករៀនសូត្រដូចថានិស្សិតអីធ្លាប់ឃើញក្នុង Facebook ណាលើកហាក់ដូចជាលើកវែងខ្លួនឯងមនុស្សក្បត់ដៃក្បត់ជើងនោះនៅណាដែរជនជាតិអីទេដែលមកខ្មែរយើងណាដែលណាចេកណាជនជាតិអូស្ត្រាលីល្បីណាក្បត់ដៃក្បត់ជើងអស់លីងហើយនៅអាចមានមកទូខ្លួនណាគាត់មានសមត្ថភាពខ្ពស់នៅខួរក្បាលណាថាគឺថានៅខួរក្បាលហ្នឹងគឺអត់គឺខ្លាំងជាងមនុស្សដែលមានដៃមានជើងច្រើនទៅទៀតណាបើសមត្ថភាពរបស់គាត់អាចនឹងធ្វើកិច្ចការងារបានជាគុណប្រយោជន៍ច្រើនណាហើយបើថាជោគជ័យហ្នឹងក៏មនុស្សជោគជ័យណាអញ្ចឹងមនុស្សនឹងទៅច្រើនណាទៅទទួលចង់ដឹងតើអ្នកមានដៃមានជើងហើយវាទៅជាដូចជាមិនមានស្មារតីស្ទុះស្ទីអត់សូវមានកម្លាំងចិត្តដល់ពេលគេអ្នកអត់ដៃអត់ជើងផងគេទៅគេបង្ហាញទៅវិធីសាស្ត្រណែនាំទៅហាក់ដូចធ្វើឲ្យអ្នកបាក់ទឹកចិត្តហ្នឹងវាមានកម្លាំងឡើងមកវិញនេះជាការដែលត្រូវទទួលនៅឱកាសពេលវេលាហ្នឹងគឺនាំហេសបុកសម្រុកសម្រុកទៅណាអាហ្នឹងអ្នកឃើញប្រយោជន៍ហើយយ៉ាងណាដូចគ្នាដែរពុទ្ធបរិស័ទយើងដែលកើតតាំងពុទ្ធសាសនាណាពុទ្ធដែលបានត្រាស់ដឹងហើយព្រះអង្គប្រតិញ្ញាទៅមែនប៉ុន្តែធម៌វិន័យនៅមាន
បានន័យថាកមិនគួឲ្យខណៈឱកាសពេលវេលាហ្នឹងកន្លងទៅដោយយើងហាក់ដូចជានៅវារហោឋានអត់មានពុទ្ធមានអីហ្នឹងអាហ្នឹងវាដូចគ្នាណាពុទ្ធកើតឡើងក្នុងលោកមានតម្លៃប៉ុណ្ណាប៉ុន្តែយើងមិនបានគិតគូមិនបានមកសិក្សារៀនសូត្រទាញយកនៃការយល់ដឹងអំពីធម៌របស់ពុទ្ធនឹងទេបានន័យថាវាស្មើគ្នានឹងនៅសម័យកាលដល់យូរអង្វែងដែលអត់មានពុទ្ធសាសនាអត់មានពុទ្ធត្រាស់ដឹងកើតឡើងក្នុងលោកនោះវាដូចគ្នាដល់គិតចឹងទៅវាជារឿងមួយគួរឲ្យសោកស្ដាយណាចំណែកដល់ភិក្ខុដែលព្រះអង្គប្ររូបហ្នឹងគឺក៏ដូចគ្នាដែរព្រះអង្គរំលឹកខណៈអ្នកទាំងឡាយគួររក្សាខ្លួនកុំឲ្យខណៈហ្នឹងកន្លងផុតទៅណាហើយខណៈហ្នឹងគឺច្រើនណាស់នៅក្នុងអត្តកថាដែលបញ្យលហ្នឹងគឺមានកំចាស់លើកម្ញិញថាជាការកើតឡើងនៃព្រះសម្មាសម្ពុទ្ធណាហើយក៏ជាខណៈដែលកើតឡើងក្នុងមជ្ឈមប្រទេសផងដែរណាកំចាស់ចេះបើឡូវយើងមិនមែនជាមជ្ឈមប្រទេសទេបច្ចន្ទប្រទេសសូម្បីតែពួកភិក្ខុទាំងឡាយដែលលោកទៅអាស្រ័យនៅក៏និយាយបច្ចន្ទបច្ចន្ទប្រទេសនគរបច្ចន្ទនគរណាគណានឹងបានន័យថាមិនមែននៅក្នុងខណៈនឹងដែរឬយ៉ាងម៉េចកំចាស់ចូលរួមកន្លែងនឹងតិចមើលគណៈទេសូមអរគុណកូនចាស់ណានៅក្នុងសេចក្តីនេះកូនចាស់លើកឡើងនៅក្នុងព្រះអត្ថកថានោះលោកបញ្យលបញ្ជាក់ថាខណៈហ្នឹងគឺត្រូវសំដៅទៅលើពេលល្អណាអញ្ចឹងវាស្របនៅក្នុងវចនានុក្រមខ្មែរយើងហ្នឹងក៏លើកឡើងដែរខណៈហ្នឹងគឺយើងច្រើននិយាយថាស្របបាក់ឬក៏រំពេចណាអាស្របបាក់និងរំពេចហ្នឹងវាអត់ដូចពេលយូរទេអញ្ចឹងបានន័យថាបើដូចថាយើងព្រិចភ្នែកយើងព្រិចភ្នែកតាមមកព្រិចនេះអានឹងអាមួយព្រិចភ្នែកហ្នឹងគឺបែរថាវាអាចឃើញរូបភាពអីច្រើនឬក៏តិចអីហ្នឹងគឺអានឹងយើងដឹងខ្លួនឯងហើយនៅក្នុងមួយរំពេចក្នុងខណៈដូចភិក្ខុដែលលោកគុណចាស់លើកឡើងខាងដើមអញ្ចឹងគឺការដំបូងមានចង្ហាន់បបោមានការឧបត្ថម្ភពីបរិស័ទតែពេលនគរមានបញ្ហាអញ្ចឹងទៅគេរវល់ការពារមើលការខុសត្រូវនគរទ្រព្យសម្បត្តិហ្នឹងទៅក៏មិនបានទំនុកបម្រុងភិក្ខុទាំងអស់នោះលោកថាលោកលំបាកណាលោកលំបាកហ្នឹងអាក្នុងពេលចន្លោះស្រួលហើយនឹងលំបាកនឹងឯងណាដែលចាត់ទុកថាជាខណៈណាជាខណៈហ្នឹងគឺឲ្យមានការគ្រប់គ្រងការថែរក្សានៅខ្លួនណាកូនចាស់កាលមុនលោកបានលើកឡើងហើយថែរក្សានៅអាយតនៈក្នុងអាយតនៈខាងក្រៅហ្នឹងកុំឲ្យអកុសលលោកកូនចាស់លើកឡើងអញ្ចឹងកុំឲ្យអកុសលវាចូលណាតាមទ្វារទាំង6ណាតាមទ្វារហ្នឹងណាវិខោហ្នឹងគឺអកុសលចូលហើយកូនចាស់ណាដែលលោកថាសេចក្តីទុកវាកើតឡើងដោយថាអត់អន់ចិត្តយើងនិយាយភាសាស្រួលគឺថាអន់ចិត្តកាលមុនដំបូងគឺគេរាប់អានគេថែរក្សាគេមើលការខុសត្រូវឧបត្ថម្ភច្រើនព្រោះនៅសុបាយស្រួលមិនពិបាកអីតែដូចជាយើងសប្តាហ៍ថ្ងៃហ្នឹងមានវត្តខ្លះក៏
មានការបវារណាពីបរិស័ទចំណុះជើងវត្តនឹងរៀបជាចង្ហាន់វេណាណាកូនចាណាមិនបាច់ទៅបិណ្ឌបាតមិនបាច់ទៅអីទេគឺនិមន្តនៅជាសុខនៅក្នុងចង្ហាន់បិណ្ឌបាតហើយក៏ប្រឹងប្រែងសិក្សារៀនសូត្រព្រះពុទ្ធវចនៈនិងវិជ្ជាផ្សេងផ្សេងនៅក្នុងប្រទេសនឹងបានល្អទៅក៏នឹងក៏ដូចជាភិក្ខុមុនដំបូងចឹងដល់ពេលរឿងរ៉ាវឬក៏ហេតុការណ៍ណាមួយវាកើតឡើងផ្លាស់ប្ដូរអញ្ចឹងទៅអ្នកដែលធ្លាប់ស្រួលយើងអត់បានត្រៀមអីទេកូនចាស់ណាពេលខ្លះអត់បានត្រៀមទេយើងធ្លាប់តែស្រួលស្រួលវាអត់មានផែនការអត់មានការគិតទុកថាត្រូវធ្វើអីខ្លះនៅខាងមុខបន្តទៅទៀតបន្ទាប់ពីថ្ងៃនេះថ្ងៃនោះអីហ្នឹងអញ្ចឹងទៅវាស្រួលស្រួលស្រួលអញ្ចឹងទៅដល់ពេលអារឿងបញ្ហាវាកើតឡើងមកភ្លាមព្រឹបចាប់ផ្ដើមស្រវាសុតិញចាប់នេះចាប់នោះមិនដឹងថាយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺចាប់ផ្ដើមកើតទុកលំបាកហ្នឹងហើយហ្នឹងហើយទៅជាទុកលំបាកទៅមិនសប្បាយចិត្តអញ្ចឹងទៅអញ្ចឹងទៅហើយយើងឧទាហរណ៍មើលដូចជាប្រទេសជប៉ុនខ្លួនចាស់ប្រទេសជប៉ុនសង្គ្រាមលោកនឹងគឺត្រូវខ្ទេចណាពីរគ្រាប់ណាណាបរមាណោគ្រាប់គេទម្លាក់ពីរគ្រាប់ហ្នឹងគឺខ្ទេចហើយប្រជាជនក៏រងរបួសពីការអីហ្នឹងច្រើនហើយវាទីក្រុងខ្ទេចណាអាគារសម្ភារៈគ្រឿងសង្ហារឹមអីសពបែបយ៉ាងទាំងអស់ប៉ុន្តែគេអភិវឌ្ឍណាពីព្រោះគេធ្លាប់មានបទពិសោធន៍ប្រទេសគេរីកចម្រើនអញ្ចឹងទៅគឺគំនិតក្នុងការលើកតម្កើងប្រទេសប្រជាជនឲ្យរីកចម្រើនទៀតគឺគេមានវិធីសាស្ត្រលឿនណាហើយនៅស្រុកនោះគឺសម្បូរទៅដោយការរញ្ជួយដីណាមួយឆ្នាំមួយឆ្នាំហ្នឹងគឺមានការរញ្ជួយដីធ្វើឲ្យខូចខាតអាគារខូចខាតសម្ភារៈធ្វើឲ្យមនុស្សនឹងមានគ្រោះថ្នាក់ទីរញ្ជួយរាល់ថ្ងៃហ្មងណាពេលខ្លះហ្នឹងគឺមិនតិចច្រើនណាតាមតាមកន្លែងខ្លះហើយដល់ពេលមជួយម្ដងម្ដងមិនខូចខាតកន្លែងធ្វើការអីមនុស្សអីទ្រព្យសម្បត្តិអីអស់ច្រើនហើយយ៉ាងទៅអ្នកស្រាវជ្រាវដើម្បីការពៀភយន្តរាយកាត់ឡើងហ្នឹងគឺចាប់ផ្ដើមបង្កើតក្រុមជាក្រុមស្រាវជ្រាវដើម្បីទប់ស្កាត់ពេលមានរញ្ជួយដីយើងត្រូវធ្វើយ៉ាងម៉េចណាហើយកាត់ឡើងមកយ៉ាងម៉េចហើយយ៉ាងទៅគេរហូតដល់គេធ្វើអាគារធ្វើអីយើងតាមព័ត៌មានហ្នឹងណាយើងមិនបានទៅឃើញផ្ទាល់ទេណាធ្វើអាគារមានលក្ខណៈដូចជារុស្សើដូចជាណារុស្សើដល់ពេលណាពេលរញ្ជួយមកទៅវាគ្រាន់តែយកយកអញ្ចឹងឯងណាយកយកវាខូចខាតសម្ភារៈខ្លះខ្លះប៉ុន្តែវាអត់ខ្ទេចដូចមុនទេមុនគឺថាមកគឺធ្វើឲ្យខូចខាតដល់ជីវិតមនុស្សផងហើយនឹងអាគារធំធំនឹងច្រើនផ្ទះនឹងទៀតណាអានឹងគឺចង់បញ្ជាក់ថាទីណាកន្លែងណាដែលមានទុកមានលំបាកមានបញ្ហាកើតឡើងច្រើនគឺមនុស្សចាប់ផ្ដើមមានការត្រិះរិះពិចារណារកវិធីរកឧបាយក្នុងការទប់កុំឲ្យបញ្ហាហ្នឹងវាកើតឡើងដដែលដដែលទៀតណាអញ្ចឹងគឺយ៉ាងណាមិញចំពោះភិក្ខុដែលលោកកាលដំបូងលោកធ្លាប់តែរស់នៅសុខស្រួលដល់ចង្ហាន់បិណ្ឌបាតពីបរិស័ទដល់ពេលមានរឿងរ៉ាវកើតឡើងនៅក្នុងនគរដោយចៅលោកលុយហ្នឹងក៏បរិស័ទហ្នឹងភ្លេចមិនបានទំនុកបម្រុងក៏លោកថាជាការកើតទុក
នៅព្រោះលោកអត់បានត្រៀមទុកណាអត់បានត្រៀមចិត្តទុកណាហើយកូនចាស់បានសាកសួរពីនៅក្នុងខណៈដែលនៅក្នុងវេកថាអត្ថកថានេះលោកលើកឡើងថាមាន4គឺខណៈពេលដែលមានព្រះពុទ្ធបានត្រាស់នឹង1ហើយពេលដែលសត្វកាត់ឡើងនៅក្នុងមជ្ឈមប្រទេសនឹង1ណាជាគណៈល្អអាហ្នឹងគឺថាជាពេលល្អជាគណៈល្អណាតើយើងសពថ្ងៃដែលនៅប៉ុន្តែចំពោះវិខោហ្នឹងគឺមិនមែននៅក្នុងមជ្ឈមប្រទេសប៉ុន្តែនៅក្នុងរឿងនេះគ្រាន់តែជាបច្ចន្នប្រទេសណាបច្ចន្នគរបច្ចន្នគរទេបានន័យថានៅក្នុងចក្រភពឥណ្ឌាដែរទេនៅតាមក្នុងដំណើររឿងនេះគ្រាន់តែលោកនឹងនៅបច្ចន្នប្រទេសនឹងប្រទេសនៅខាងចុងឯងតែវានៅក្នុងមជ្ឈមប្រទេសនឹងអាចដែរទេប៉ុន្តែគុណចាស់លើកឡើងមកនេះគឺសម្រាប់ថាយើងនៅខ្មែរនៅថៃនៅអីនេះសប្តាហ៍ថ្ងៃនេះដែលមិនមែនជានៅក្នុងមជ្ឈមប្រទេសនឹងយ៉ាងម៉េចដែរណាណែអញ្ចឹងគឺតាមការព្យាករណ៍របស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺព្រះអង្គលើកឡើងហើយថាការរីកចម្រើននៃសាសនារបស់ព្រះតថាគតហ្នឹងគឺអំណះតទៅហ្នឹងគឺនៅក្នុងមជ្ឈមប្រទេសហ្នឹងគឺត្រូវធ្លាក់ចុះខ្សោយហើយហើយអញ្ចឹងនៅបច្ចន្នប្រទេសខាងក្រៅហ្នឹងគឺត្រូវមានការរីកចម្រើនវិញណាអានឹងវារឿងនេះវាជាអនិច្ចតាធម៌នឹងធម៌វាមិនទៀងអញ្ចឹងហើយគំចាស់ហ្នឹងហើយទៅជាបច្ចន្នប្រទេសបឹងមួយដែលមានទឹកថ្លាគៀនគៀនអាទឹកជ្រៅកដាលទៅជាល្អក់វិញទៅល្អក់ទៅវិញហើយគៀនគៀនហ្នឹងទៅជាថ្លាហ្នឹងតាមសបិននិមិត្តនិមិត្ត16ប្រការតែព្រះអង្គជាកមិនព្រះអង្គអ្នកជាកទុកទេណាគឺព្រះបាទផាសេនហ្នឹងព្រះអង្គអ្នកសុបិនទៅសួរព្រះអង្គបរិយាយលើកឡើងតាក់ទងរឿងព្រះសាសនារបស់ព្រះអង្គនឹងគណាអញ្ចឹងនៅក្នុងសត្វដែលកើតនៅក្នុងមជ្ឈមប្រទេសហ្នឹងគឺពីព្រោះនៅក្នុងមជ្ឈមប្រទេសហ្នឹងគឺមានព្រះពុទ្ធបានត្រាស់គណាតាក់ទងហ្នឹងណាមានធម៌មានវិន័យកើតឡើងហើយណាជាគណៈណាកំពុងតែមានបច្ចុប្បន្ននៅហើយសំដែងមធ្យោទេសនាទឹកឡើងនៅវាតៈអីសពបែបយ៉ាងហ្នឹងគឺយើងមានឱកាសជាគណៈល្អជាពេលល្អនឹងឯងកូនចាស់ណាសូមអរគុណកូនចាស់លើកឡើងតេតិននឹងរំលឹកពីខាងដើមរឿងភិក្ខុនឹងដែលលោកធ្លាប់តែស្រួលណាដល់ពេលរឿងអត់ចង្ហាន់មកពេលទៅជាកើតទុកនៃការអត់រកយើងអត់បានអប់រំណាគ្រាន់តែបានទៅវាអត់មានអីត្រៀមទុករឿងអត់អត់មានអញ្ចឹងឯងបងព្រះអង្គឲ្យមានសតិស្មារតីហ្នឹងបើសិនជាមានសតិស្មារតីត្រៀមទុកហើយហើយឲ្យស្គាល់ថារឿងហ្នឹងវាធម្មតាវាមានប្រាការប្រែប្រួលទៅអញ្ចឹងមានស្រួលសុខស្រួលអាហ្នឹងវាអាចថាមានប៉ុន្តែមិនថាមានយ៉ាងរហូតណាវាមានពេលខ្លះវាអត់ដែរនោះសូម្បីព្រះអង្គក៏ទទួលអកុសលវិបាកលំបាកដែរប៉ុន្តែព្រះអង្គកើតទុកអត់តោះតែហ្នឹងហើយណែអញ្ចឹងឲ្យធ្វើឲ្យសតិស្មារតីរបស់វិខោហ្នឹងរហូតដល់ចប់ធម៌ទេសនាបានជាព្រះអរហន្តហ្នឹងដែលលោកគិតនៅក្នុងរឿងរាវរបស់ហ្នឹងផ្សំមកបានស័យលោកមានផងជួបរឿងហេតុហ្នឹងព្រះអង្គសំដែងត្រូវចំនិស័យដែលណែវិខោហ្នឹងមានក៏បានសម្រាប់ជាព្រះអរហន្តអស់ទៅណែហើយឥឡូវវិលមកគុណចាស់មុនមេតណែមុនមេតចឹងណាណាមេត្តាបាឡោមេត្តាបាឡោមុនមេតណាគុណចាស់បានស្ដាប់
មហោហែមិញមានអីចង់ចូលរួមណាតេតិននឹងរឿងបច្ចុប្បន្នប្រទេសនេះណាចង់ឲ្យបន្ថែមព្រោះឥឡូវយើងនៅក្នុងបច្ចុប្បន្នហើយសម្រាប់យើងសពថ្ងៃណាហើយថាមានន័យវាដូចថាវាខុសឬក៏មិនក្នុងធរដែលព្រះអង្គសម្ដែងដូចមិនត្រូវគណៈល្អសម្រាប់តែមជ្ឈមប្រទេសឬក៏ឥឡូវកាលពីសម័យមុនឥឡូវមិនដែរណាសូមរដ្ឋមេគណៈអបគុណច្រើនវាដូចជាការអធិប្បាយខាងលើមកហើយកាលដែលគណៈនៅក្នុងការកើតឡើងនៅក្នុងមជ្ឈមប្រទេសរបស់ព្រះអង្គសម្ដែងនៅក្នុងពេលហ្នឹងហើយមកដល់ពេលបច្ចុប្បន្នយើងថាយើងជាបច្ចន្តប្រទេសទៅចោះដល់យើងនៅឆ្ងាយពីប្រទេសឥណ្ឌាផងហើយបើយើងប្រៀបធៀបទៅគឺខុសនៅក្នុងគណៈហ្នឹងក៏ប៉ុន្តែញាតិញោមបកណាគុណចាស់គិតទៅមើលថាព្រះអង្គថាគណៈដែលកើតក្នុងមជ្ឈមប្រទេសហ្នឹងគឺសំដៅទៅលើអ្វីគឺសំដៅទៅលើពុទ្ធសាសនានឹងឯងចុះបច្ចន្តប្រទេសមានពុទ្ធសាសនាហើយតើខុសទេថាมันខុសទេដោយសារបច្ចន្តប្រទេសពុទ្ធសាសនាបានផ្សាយមកដល់ហើយផ្សាយមកដល់ហើយដូច្នេះក៏ជាគណៈមួយដែលយើងជាពុទ្ធបរិស័ទជាបាសបាសិកានឹងគួរតែយកចិត្តទុកដាក់ជាមួយនឹងពុទ្ធសាសនាដោយការស្ដាប់អវាទដែលព្រះសង្ឃពំនាំអំពីព្រះពុទ្ធអវាទផ្ទាល់របស់ព្រះសម្មាសម្ពុទ្ធដែលចារនៅក្នុងគម្ពីរដោយឆ្លងកាត់ការធ្វើសង្គីយនីជាច្រើនលើកជាច្រើនសារឲ្យមានរបៀបរៀបរយមកច្រើននោះក៏នាំគ្នាមកស្ដាប់មកពិចារណាទៅលើរឿងទាំងអស់នោះទៅក៏ឈ្មោះថាគណៈដែរសំគួរដែរដោយសារអីដោយសារការយើងក៏លើកទៅមើលពីបច្ចុប្បន្នមនុស្សជាច្រើនគេស្រវាមកខាងព្រះពុទ្ធសាសនាដោយគេមកពិសោធន៍ផ្ទាល់ដូចជាលោកគ្រូគូអង្កាជាដើមគាត់ជាអ្នកដែលនៅក្នុងប្រទេសឥណ្ឌាទេក៏ប៉ុន្តែការសិក្សារបស់គាត់គឺនៅប្រទេសភូមាប្រទេសភូមាក៏នៅឆ្ងាយពីប្រទេសឥណ្ឌាដែរហើយគាត់បានសិក្សាហើយគាត់យល់យ៉ាងច្បាស់អំពីព្រះពុទ្ធសាសនាហើយខ្លួនរបស់គាត់ផ្ទាល់គឺគាត់អាចទូមានបានគឺគាត់អាចបត់បានគ្រប់កលៈទេសៈដែលកើតឡើងដោយខ្លួនគាត់ហើយការសិក្សារបស់គាត់មិនមែនសិក្សានៅក្នុងប្រទេសឥណ្ឌាទេគឺសិក្សានៅក្នុងប្រទេសភូមានឹងឯងកណាហើយមកក្រឡេកមើលមកកម្ពុជាយើងវិញក៏មិនមែនតិចអង្គដែរដែលលោកថាលោកទូមានខ្លួនឯងឲ្យមានសន្តិភាពដូចសម្ដេចពុទ្ធឃោសសនានអីលោកក៏កើតនៅក្នុងព្រះមហាឃោសនានអីក៏លោកបានប្រសូតនៅក្នុងប្រទេសកម្ពុជាយើងនេះដែរហើយក៏លោកបានទូមានចិត្តបានសិក្សានៅប្រទេសថៃបានធ្វើសមាធិនៅប្រទេសថៃអស់ជាច្រើនហើយចុះប្រទេសថៃមិនមែនជាមជ្ឈមប្រទេសទេគឺជាបច្ចន្តប្រទេសដែរហើយក៏សម្ដេចមហាឃោសនានលោកអាចទូមានចិត្តបានដោយលោករស់នៅត្រឹមតែបច្ចន្តប្រទេសគឺប្រទេសកម្ពុជាយើងហ្នឹងដោយសារអីដោយសារពុទ្ធអាវាទនឹងឯងមកដល់ប្រទេសបច្ចន្តប្រទេសហើយដូច្នេះហើយសូមកណាគុណម្ចាស់ទាំងអស់សូមយកប្រហតិតិចិត្តទុកដាក់នៅក្នុងការបដិបត្តិធម៌ដោយយើងមានឱកាសពេលវេលាល្អដោយធម៌នឹងហូរចេញហូរមកបច្ចុប្បន្នប្រទេសដែលមានប្រទេសកម្ពុជាយើងជាដើមហើយឲ្យយើងជាពុទ្ធបរិស័ទនឹងបដិបត្តិឲ្យបានសម្រេចដូចអ្នកនៅក្នុងមជ្ឈមប្រទេសណាសូមបើមានការខ្វះខាតសូមគុណចាស់បន្ថែមអរគុណនេះចង់បញ្ជាក់ថាមិនថាក្នុងបច្ចុប្បន្នប្រទេសហ្នឹងព្រះអង្គសម្ដែងធម៌ហ្នឹងវាមិនត្រូវសម្រាប់បច្ចុប្បន្នប្រទេសប្រទេសនេះគឺมันក្រិតក្រមឲ្យដូចវិន័យដែលកំណត់ទេបើវិន័យកំណត់
បច្ចន្នប្រទេសហើយនឹងមជ្ឈិមប្រទេសតាក់តងឬបុះអីអាហ្នឹងគឺមានកំណត់ជាក់លាក់ច្បាស់លាស់ណាប៉ុន្តែប្រទេសនេះអាចនៃសេចក្តីថាជាទីកន្លែងទីកន្លែងមានសពរោះទីកន្លែងមានអ្នកប្រព្រឹត្តល្អមានធម៌អាបង្ហាប់បង្ហាញផ្លូវឲ្យប្រព្រឹត្តល្អស្គាល់គុណស្គាល់ទោសស្គាល់ល្អស្គាល់អាក្រក់ហើយបើអ្នកទាំងអស់គ្នាអ្នកច្រើនគ្នាគេបដិបត្តិទៅល្អហើយជឿរឿងអីមានអ្នកខ្លះទៅមិនដឹងមិនឮបើន័យថាខ្លួនឯងរស់នៅនឹងដែរដូចជាមិនដឹងរឿងអីសោះណាថាធរអាព្រះអង្គសំដែងមកយ៉ាងណាយ៉ាងណាខ្លះក៏មិនបានច្រើនក៏អ្នកកាន់ពុទ្ធសាសនាដូចថាគួរតែយល់ដឹងពីសីល5ហ្នឹងតែប៉ុន្តែហាក់ដូចថាអាចនៅឃ្លាតដែរអាចថាកលៈអខណ្ណៈហ្នឹងអាចកន្លងទៅច្រើនដែរណាវាមិនទាន់ផុតទេឥឡូវអាយុនៅមានសូម្បីតែថាការនិយាយតំណែងដងមួយប្រសងហ្នឹងក៏ដូចជាលំបាកដែរពេលខ្លះណាដោយសារថាក៏អត់ធ្លាប់សោះណាក្មេងៗអីជង្កល់ជំរាបសួរលោកបងអញ្ចឹងណាណាមិនបន្តផ្អាប់ទេដោយសារដូចថាមិនសូវស្និតហើយតំណែងតំណងអីជាមួយលោកប្រសងអីចឹងទៅមកឲ្យពាក្យសម្ដីហ្នឹងក៏បង្ហាញថាឲ្យឃើញថាជាការខ្វះតំណែងតំណងណាត្រង់ណាត្រង់ចំណុចដែលគុំចាស់លើកឡើងតាក់តងនឹងការតាក់តងប្រស័យដោយការប្រើភាសារវាងក្រហមហើយនឹងបព្វជិតហ្នឹងយើងសង្កេតមើលទៅតើបញ្ហានេះវាកើតឡើងដោយសារអ្នកប៊ូហ្នឹងមិនសូវបានទៅផ្សព្វផ្សាយឬទៅស្និទ្ធស្នាលជាមួយបរិស័ទទាំងអស់នោះឬក៏មកពីបរិស័ទហ្នឹងគាត់មិនយកចិត្តទុកដាក់ក្នុងការប្រើប្រាស់ពាក្យដែលយើងថាមើលទៅដូចជាចេះតែឆ្កងណាគុនចាហ្នឹងហើយអញ្ចឹងថានេះវាអាចវាអាចទាំងខាងទាំងប្រសងដោយការផ្សព្វផ្សាយវាមានកម្រិតខ្សោយអញ្ចឹងទៅនៅក្នុងក្រសួងអប់រំឬក៏ប្រព័ន្ធអប់រំរបស់រដ្ឋហ្នឹងគេអត់មានបញ្ចូលពាក្យហ្នឹងទេគុនចាធ្លាប់សិក្សាមានទេគុនចាសម័យបច្ចុប្បន្នគឺមាននៅក្នុងសិភើសិក្សាសង្គមហ្នឹងជាច្រើនក្នុងភាសាខ្មែរតែម្ដងគណៈសិក្សានៅទី10គឺឲ្យបពេញពាក្យសង្កសាប់ហ្នឹងតែម្ដងសង្កសាប់ដូចជាសាប់ហ្នឹងគឺឲ្យចេះម្ដងចេះណាចេះប៉ុន្តែរៀននៅសាលាណានៅសាលានៅពេលអនុវត្តតលជួបលោកអត់បានភ្លេចបាត់ណាបាត់ហើយបានន័យថាលោកអត់បានចូលរួមក្នុងប្រព័ន្ធអប់រំរបស់ក្រសួងអប់រំហ្នឹងអញ្ចឹងដូចថាការប្រើនៅតែខ្វះចន្លោះអញ្ចឹងហើយតាមផ្សារដើមអីចង្កាលហៅលោកតាទេណាក្មេងប៉ុណ្ណាក៏ហៅលោកតាអញ្ចឹងដែរគេកូននៅតូចណាក្មេងតាមផ្លូវកូននោះមើលលោកតាដើរតាមផ្លូវណាអញ្ចឹងបើថាក្មេងហៅលោកតាហ្នឹងវាដូចសំទំនងដល់ពេលចាស់ហើយគាត់ហៅលោកតាដែរអាហ្នឹងគ្រាន់តែយើងចាប់អារម្មណ៍ថាដូចជារឿងតំណែងតំណងឯងដូចថាបើធ្លាប់នៅហើយបើតំណែងតំណងនិយាយប្រសងជាមួយនឹងកុហកទាំងក្មេងនឹងចាស់នឹងទៅអាចសម្រួលប្រើពាក្យនឹងក៏ដឹងបើអ្នកដែលធ្លាប់ចូលវត្តអីញឹកញយទាំងក៏ងាយណាដឹងណាដូចពាក្យពេចអីហ្នឹងប្រើទៅដូចចេះដោយអូតូម៉ាទិកទៅម្ដងណាអត់មានលម្អាអីពិបាកជុំកាអ្នកខ្លះក្នុងការនិយាយហ្នឹងអត់ហ៊ានមកជួបលោកដោយសារតែអត់ចេះភាសាហ្នឹងអត់ចេះភាសាលោកគាត់និយាយថាអត់ចេះភាសាលោកណាបើអានេះបើជនជាតិអង់គ្លេសឬជនជាតិអីផ្សេងហើយយើងទៅប្រស័យអត់ចេះភាសាហ្នឹងវាលំបាកហ្នឹង
ណាប៉ុន្តែក្នុងការទំនាក់ទំនងហ្នឹងគឺវាចាប់ផ្ដើមទៅមិនមែនថាត្រូវតែម្ដងចេះតែម្ដងទេណាសូម្បីថាបានរៀនពីសាលាហើយប៉ុន្តែអត់អនុវត្តដល់ពេលការអនុវត្តព្រោះរៀនតាមសភៅក្នុងសាលាហើយក្នុងកន្លែងនោះក៏អត់មានលោកហ្នឹងអត់មានប្រសងហ្នឹងដូច្នេះការអនុវត្តហៅនិយាយជាមួយក៏អត់មានណាអញ្ចឹងក៏អត់បានចេះចាំថ្នឹកមាត់អញ្ចឹងទៅហើយវាមានចំណុចខ្សោយដែរដោយសារតថាពុទ្ធសាសនាគ្របដណ្ដប់ប្រទេសខ្មែរយើងអ្នកកាន់ពុទ្ធសាសនាក៏ច្រើនប៉ុន្តែដល់ការអនុវត្តការយល់ដឹងជាមូលដ្ឋានគ្រឹះដូចថាមានសិលអីជាដើមក៏មានការចំនួនតិចខ្សត់ខ្សោយប៉ុន្តែសពៈផ្លាកណាពុទ្ធសាសនាពុទ្ធសាសនាណាហើយដល់មើលរូបភាពទៅវិញវាមានស្រាមានអីច្រើនទៅវាមិនឆ្លោះបញ្ចាំងអំពីផ្លូវចិត្តគំនិតដែលជាអ្នកកាន់ពុទ្ធសាសនាណាអាហ្នឹងប៉ុន្តែតំណោះដោះស្រាយបើអ្នកដោះស្រាយខ្លះគេថាបើយើងកុំផឹកវាអត់មានអ្នកលក់ទេណាអាហ្នឹងអញ្ចឹងហើយទាល់តែអ្នកផឹកហ្នឹងវាមានស្មារតីខ្លួនឯងប៉ុន្តែបើអ្នកផឹកហ្នឹងប្រជាជនមានកម្រិតគំនិតចិត្តរបស់គាត់ហ្នឹងវាទន់ខ្សោយចំណេះដឹងទន់ខ្សោយតើអ្នកចេះអ្នកដឹងធំធំហ្នឹងទាល់តែគិតជួយណាឥឡូវឧទាហរណ៍ថាបើមិនចេះធ្វើកសិកម្មអីទាល់តែមានអ្នកជំនាញទៅជួយអញ្ចឹងទៅដើម្បីឲ្យគាត់ហ្នឹងទទួលបានដំបូងគាត់អាចមិនចូលរួមទេគាត់អត់ឃើញប្រយោជន៍តើបយលនឹងទៀតណាដំបូងអាចថាឲ្យលុយក៏ឲ្យតែឲ្យខ្លះទៅគាត់មិនស្ដាប់ទៅថាអូបើធ្វើទៅរបៀបដាំដុះយ៉ាងនេះការពារសត្វចង្រៃកំអយមកកាត់មកស៊ីអញ្ចឹងទៅបានប្រយោជន៍ដល់គាត់អញ្ចឹងគាត់ឃើញប្រយោជន៍ហ្នឹងសម្រាប់ចិញ្ចឹមជីវិតរបស់គាត់ហ្នឹងគឺគាត់ទទួលយកបានអាហ្នឹងចេះដឹងទៅបានអាហ្នឹងអាស្រ័យអ្នកដែលឈានមុខដែរនេះថាអ្នកមានចិត្តគំនិតខ្ពង់ខ្ពស់ប្រាជ្ញាស្មារតីហើយមានឧបាយទៅខិតខំបង្ហើបបង្ហាញទៅអាហ្នឹងគឺធ្វើឲ្យអ្នកដែលវង្វេងភ្លៀងស្មារតីដែលមានចិត្តគំនិតតូចទាបហ្នឹងគឺអាចទទួលយកបានណាឥឡូវយើងបន្តទៀតកុំចាស់តទៅទៀតតទៅនឹងសមាធិខណៈដែរណាឥឡូវកុំចាស់ពន្យល់បន្ថែមរឿងសមាធិនេះការបានសមាធិហើយវាទៅជាយ៉ាងម៉េចទៅវិញកុំចាស់នៃខណៈមួយដែរណាណាគណៈទេចំពោះសមាធិដែលចាត់ចូលថាជាខណៈល្អណាពីព្រោះมันងាយទេសមាធិណាអញ្ចឹងគឺការដែលនាំឲ្យកើតនៅសមាធិបានមាន2ណាមាន2រឿងដែលរួមគ្នាទៅបានចេញជាសមាធិទី1គឺបរតោខោសៈនេះគឺទទួលស្ដាប់ពីអ្នកដតីណាបរតោខោសៈនឹងស្ដាប់ណាប្រកាសការលើកឡើងការពោលបង្ហាញពីមនុស្សខាងក្រៅដូចជាបរិស័ទគាត់ស្ដាប់ធម៌អីចឹងទៅអានឹងគឺជាការលើកប្រកាសរបស់ធម្មកថាឬក៏គ្រូឬក៏គុណចាស់អង្គណាព្រះអង្គសំដែងនៅពុទ្ធវចនៈនឹងស្ដាប់នឹងណា
ហើយបរតោខោសៈហ្នឹងគឺមិនមែនចេះតែស្ដាប់ហើយចេះតែយកទេណាគឺត្រូវមើលបុគ្គលដែរណាបុគ្គលនោះជាបុគ្គលគួរស្ដាប់ឬមិនគួរស្ដាប់ណាកូនចាពេលខ្លះទៅមើលណាមិនសមរម្យមិនគួរក៏យើងមិនគួរស្ដាប់ដែរណាប៉ុន្តែនៅក្នុងសេចក្តីនេះគឺឲ្យសម្លឹងមើលទឹកចិត្តឬក៏កាយវិការការប្រព្រឹត្តរបស់អ្នកលើកឡើងនៅពុទ្ធវចនៈក្តីឬក៏ការប្រកាសនៅរឿងរ៉ាវដតីក្តីក៏យើងត្រូវមើលឲ្យបានច្បាស់លាស់ហើយសប្តាហ៍នេះតកតងរឿងការប្រកាសនៅក្នុងបណ្ដាញសង្គមនៅក្នុងសារព័ត៌មានទាំងវិទ្យុទាំងទូរទស្សន៍ទាំងកាសែតជាពិសេសគឺតាមបណ្ដាញសង្គមជាដើមនេះគឺសម្បូរគុំចាស់គឺសម្បូរណាស់ណាមិនដឹងថាការប្រកាសការលើកឡើងរបស់អ្នកទាំងនោះនឹងវាពិតឬមិនពិតយ៉ាងណាទេណាអញ្ចឹងសេចក្តីនេះគឺអញ្ចឹងហើយបានជាអ្នកលេងបណ្ដាញសង្គមគឺត្រូវមានការប្រុងប្រយ័ត្នណាកុំឃើញវីដេអូឃ្លីបចេញមកមិនទាន់ស្ដាប់មិនទាន់មើលឲ្យចប់រឿងដឹងរឿងផងឃើញនៅចន្លងជើងចាប់ផ្ដើមនឹងគ្នាសៀបន្តចែកបន្តណាកូនចាហើយពេលខ្លះហ្នឹងគ្រាន់តែឃើញចន្លងជើងខាងលើខមមិនសរសេរពាក្យខាងក្រោមគ្រប់តរឬក៏ជេឬក៏លើកឡើងបន្តតទៅចែកគ្នាបន្តទៅពេលខ្លះទៅវាប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់មនុស្សដតីទៅគេខឹងសម្បាគេមានច្បាប់ណាកូនចាគេប្តឹងគេប្តឹងអីចឹងទៅគេស្នើជ្រាវរមើលទៅវាជាប់ទាំងអាអ្នកប្រកាសទាំងអាអ្នកដែលគ្រប់តរនឹងមកខ្សែមកជាវាយអីចឹងទៅអានឹងតកតងរឿងបរតោខោសៈដែរវាយើងចេះតែទទួលចេះតែព្រមនឹងក៏វាអត់ស្រួលដែរណាហើយទី2ហ្នឹងគឺយោនិសោមនសិការៈណាណាទទួលការស្ដាប់ពីអ្នកដែលបកោប្រកាសអ្នកបង្ហាញនឹងមកហើយយើងត្រូវគិតណាត្រូវកំណត់ទុកនៅក្នុងចិត្តហ្នឹងថាពាក្យនេះគួរទទួលទុកពាក្យនោះគួរលះបង់ណាទាំងធ្វើឬក៏សំដីណាដែលល្អគួរទទួលទុកណាអញ្ចឹងទៅវាសរុបបញ្ចូលគ្នាមកពីនេះបើចេញមកជាល្អទាំងអស់ណាទាំងអ្នកពោលនឹងក៏អ្នកប្រកាសនឹងក៏ល្អហើយយើងស្ដាប់នឹងក៏ដោយល្អទៀតមកចូលមកវាទៅជាសមាធិទិដ្ឋិហ្នឹងណាហ្នឹងឈ្មោះថាជាគណៈល្អតែយើងណាដែរបាននៅសមាធិទិដ្ឋិណាបាននៅសមាធិទិដ្ឋិហើយស្ដាប់ពីបុគ្គលជាសប្បុរសផងហើយយើងអ្នកស្ដាប់នឹងស្ដាប់ដោយគោរពហើយកំណត់ទុកនៅក្នុងចិត្តនឹងហើយប្រតិបត្តិតាមនឹងទៅវាបានជាប្រយោជន៍ជាសមាធិទិដ្ឋិដែរគណៈចូលរួមប៉ុណ្ណឹងគុណចាគណៈអរគុណហើយគុណចាមេត្តាប៉ាឡោប្រហែលជាមួយនាទី2នាទី2នាទីទៅនឹងការបានសមាធិទិដ្ឋិជាការដែលបានគណៈនឹងដែរកុំឲ្យកន្លងទៅណាគណៈគណៈចូលរួមចំណុចនឹងដែរគឺសមាធិទិដ្ឋិនៅក្នុងអត្ថកិកម្មគឺទី1គឺវាសំខាន់ជាងគេដែលកាលណាបុគ្គលមានសមាធិទិដ្ឋិអីកុសលក្រមក្រមងាយនឹងលូតលាស់ងាយនឹងចម្រើនដោយមានពឹងទៅលើសមាធិទិដ្ឋិរបស់ខ្លួនហើយសមាធិទិដ្ឋិដូចព្រះមហាថាលោកបានលើកឡើងហើយអំពីការកើតនៃសមាធិទិដ្ឋិអីជាដើមហើយសមាធិទិដ្ឋិនេះដែលនិយាយសម្រាយគឺការយល់ឃើញត្រូវតាមបែបមានហេតុផលរបស់ព្រះពុទ្ធសាសនាផងបែបធម្មជាតិពិតៗជាក់ស្ដែងនេះផង
ហើយការយល់ត្រូវគឺមានសម្ដែងលម្អិតណាប៉ុន្តែដោយពេលវេលាខ្លីអាត្មាសូមលើកតែសង្ខេបកន្លែងណាដែលឲ្យយល់នៅក្នុងគណៈនឹងតែម្ដងហើយដូចបានព្រះសម្មាសម្ពុទ្ធថាហើយក្នុងអត្តកថានឹងលោកថាគណៈនឹងក៏ចាត់ទុកជាគណៈមួយដែរគណៈដែលពេលមានសម្មាទិដ្ឋិនឹងគឺមានការមានសម្មាទិដ្ឋិដូច្នេះបុគ្គលនោះយល់អំពីធម៌ដល់មានសម្មាទិដ្ឋិគឺយល់អំពីព្រះធម៌ហើយចូលមកស្ដាប់ចូលមកលះនៅមានះរបស់ខ្លួនចូលមកអោនលំទោនចូលមកបើកនៅសោតប្រសាទនឹងស្ដាប់នៅព្រះធម៌ហើយក៏ធ្វើឲ្យបុគ្គលនោះរួចចាកនៅភាពទុក្ខសោករបស់ខ្លួនហើយដូច្នេះហើយបាននៅក្នុងគណៈនឹងលោកថាសមាធិនោះក៏ជាគណៈមួយដែរគណៈប៉ុន្តែសូមគុណចាស់វិញថែមគណៈអរគុណតេតិននឹងសមាធិដែលមានឲ្យបានហើយណាយកមកប្រើប្រាស់ដើម្បីបរិយទៀតណាទៀតណាកុំឲ្យបានកើតជាមនុស្សហើយមានប្រាជ្ញាស្មារតីសតិសម្បជញ្ញៈអាចគិតគូបានសរាប់តែលះបង់ចោលមិនគិតមិនគូចម្រើននៅសក្តិល្អមិនគិតមិនគូក្នុងការសិក្សារៀនសូត្រអាហ្នឹងបានន័យថាវាការបាត់បង់ទៅហើយឱកាសពេលវេលាដែលបានកើតជាមនុស្សក៏ជាការក្រដែរណាហើយបើមើលសតិរិឆានអត់មានតែចេះគិតអីដើម្បីអភិវឌ្ឍខ្លួនអីយ៉ាងណាសំបីតែវិជ្ជាផ្លូវលោកដើម្បីរស់ចិញ្ចឹមជីវិតណាឲ្យមានភាពប្រសើរទៅគឺខុសអត់អាចទៅបានទេមានតែមនុស្សទេណាទើបអាចប្រព្រឹត្តទៅក្នុងរឿងនឹងបានអានេះតែកាថាមានហើយអ្វីដែលមានហើយគឺអាចយកមកប្រើប្រាស់បានណាកុំឲ្យវាមានហើយសម្រាប់តែយកទៅដុតចោលតែទេវាអត់មានចម្រើននៅគុណធម៌សេចក្តីល្អនោះគឺវាមុខជាខាតបងហើយជាតិកំណើតមនុស្សមុខជាខាតហើយណាដោយសារពេលវេលាដល់ម៉ោងបញ្ចប់ហើយក៏សូមប្រគេននឹងជូនបុណ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានធ្វើហើយរាល់សេចក្តីល្អហើយកម្មវិធីសម្ដែងបន្តវត្តសំពើមាសក៏ដល់ពេលវេលានឹងបញ្ចប់តែប៉ុណ្ណេះឯងសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា